អាមេរិកនៅតែសង្ស័យលើបាឡុងរបស់ចិនប្រមូលព័ត៌មានដល់រសាពីមូលដ្ឋានកងទ័ពរបស់ខ្លួនក្រោយការបាញ់ទម្លាក់បាឡុងរបស់ចិនអស់រយៈពេលជាង2ខែកន្លងមកហើយសហរដ្ឋអាមេរិកនៅតែបន្តពិនិត្យយ៉ាងដិតដល់ដោយការសង្ស័យពីការប្រមូលព័ត៌មានចារកម្មបញ្ជូនទៅកាន់ក្រុងប៉េកាំងគេហទំព័ររបស់បណ្ដាញទូរទស្សន៍របស់ចក្រភពអង់គ្លេស BBC បានចេញផ្សាយកាលពីព្រឹកថ្ងៃអង្គារទី4ខែមេសាឆ្នាំ2023ថាបណ្ដាញផ្សព្វផ្សាយរបស់អាមេរិកបានរាយការណ៍ថាបាឡុងរបស់ចិនបានហោះទៅលើដែនអាកាសរបស់សហរដ្ឋអាមេរិកកាលពីដើមខែកុម្ភៈឆ្នាំ2023ក្រមមន្ត្រីអាមេរិកបានសង្ស័យថាបាឡុងនោះត្រូវបានចិនគ្រប់គ្រងសម្រាប់ប្រមូលការស៊ើបការសម្ងាត់ពីមូលដ្ឋានយោធានានារបស់សហរដ្ឋអាមេរិកជាចិនថ្ងៃមុននឹងត្រូវបានបាញ់ទម្លាក់ដោយយន្តហោះចម្បាំងបំបាំងដោយទំនើបប្រភេទ M22 បណ្ដាញទូរទស្សន៍ NBC News បានរាយការណ៍ដោយដកស្រង់ប្រភពព័ត៌មានពីមន្ត្រីអាមេរិកថាបាឡុងរបស់ចិននោះអាចបញ្ជូនទិន្នន័យទៅកាន់ក្រុងប៉េកាំងតាមពេលវេលាណាមួយប៉ុន្តែសេតវិមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកមិនបានបញ្ជាក់អំពីសេចក្តីរាយការណ៍នេះទេដោយឡែកក្រុមមន្ត្រីអាមេរិកបានអះអាងថាពួកគេបានគ្រប់គ្រងកម្រិតសមត្ថភាពប្រមូលព័ត៌មានស៊ើបការរបស់បាឡុងនោះខណៈហោះពីប្រទេសរបស់ខ្លួនលោកស្រីសាប្រីណាសឹងអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់កាលពីថ្ងៃចន្ទថា FBI នៅតែពិនិត្យមើលយ៉ាងល្អន់លើកំទេចកំទីរបស់បាឡុងចិនដែលត្រូវបានកងទ័ពសហរដ្ឋអាមេរិកបាញ់ទម្លាក់យើងនៅតែវិតម្លៃលើអ្វីដែលជាការស៊ើបការសម្ងាត់ដែលថាចិនអាចនឹងប្រមូលទិន្នន័យចារកម្មប៉ុន្តែយើងដឹងថាជំហានដែលយើងត្រូវធ្វើនឹងផ្ដល់តម្លៃបន្ថែមដល់អ្វីដែលពួកគេអាចប្រមូលបានពីផ្កាយរណបកាលពីពេលមុនសហរដ្ឋអាមេរិកបានអះអាងថាពួកគេបានតាមដានបាឡុងនេះហោះពីលើរដ្ឋអាឡាស្កានិងកាណាដាមុនពេលបាឡុងនោះហោះមកវិញចូលដែនអាកាសរបស់អាមេរិកកាលពីដើមខែកុម្ភៈឆ្នាំ2023រីឯការទទួលស្គាល់ជាសាធារណៈគឺបាឡុងមួយគ្រឿងនោះបានហោះនៅលើទ្វីបអាមេរិកជាច្រើនថ្ងៃហើយត្រូវបានយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកបាញ់ទម្លាក់នៅថ្ងៃទី4ខែកុម្ភៈនៅឆ្នេរសមុទ្រសៅខាឡូរីណាក្រោយមកទីហានអាមេរិកបានរកឃើញកំទេចកំទីបាឡុងប៉ុន្តែចិនបានអះអាងថាវាជាបាឡុងស៊ីវិលសម្រាប់តាមដានអាកាសធាតុមន្ត្រីសហរដ្ឋអាមេរិកបានប្រាប់ដល់ប្រព័ន្ធផ្សព្វផ្សាយអាមេរិកថាចិនអាចគ្រប់គ្រងបាឡុងនោះបានហើយវាអាចហោះឆ្លងកាត់ពីលើមូលដ្ឋានយោធាជាច្រើនលើកចំណែកឧបតហេតុបាឡុងនោះបាននាំឲ្យមានចំនួនការទូតហើយលោករដ្ឋមន្ត្រីការបរទេសអាមេរិកលោកអេតូនីប្លីនខែនបានលុបចោលដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិន។